I wanna get numb, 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 numb. ឡូវមកមកឃើញវីដេអូមកទៅដើរលេងទៀតហើយនាំបងបងទៅដើរលេងមកកន្លែងខ្ញុំមើលតាម TikTok ដែរទេមុនចេញដំណើរបងត្រូវទិញកាហ្វេមួយសិនព្រោះឲ្យបងចូលចិត្តញ៉ាំកាហ្វេមែនតែនខ្ញុំអត់ចេះញ៉ាំកាហ្វេអួតទៀតណា មន់ដុតមន់ដុតមន់ដុតហាមន់ស្ងោមន់ដុតហាមន់ស្ងោ កន្លែងដែលខ្ញុំទៅដើរលេងថ្ងៃនេះគឺមានឈ្មោះថាស្លាកាត Studio បងបងខ្ញុំខ្ញុំចេញពីផ្ទះទៅម៉ោង9ទៅដល់នោះម៉ោង10 10នាទីអីហ្នឹងបងបងសម្រាប់កន្លែងមួយនេះខ្ញុំមើលតាម TikTok ដែរទេបងបងព្រោះឲ្យខ្ញុំឃើញគេ review មើលទៅតំណងឲ្យស្អាតមែនតែនសម្រាប់បងបងជិះឡានមួយឡានគឺ3000បងបងប៉ុន្តែមុននឹងយើងចូលយើងត្រូវទិញសំបុត្រមួយទៀតសម្រាប់មនុស្សម្នាក់គឺ3ដុល្លារបងបងប៉ុន្តែសំបុត្រហ្នឹងយើងអាចដូរយកទៅញ៉ាំអីនៅក្នុងនឹងបានខាន់ឡៅកងកាន់កាបូបឲ្យទៀតណាហេហេខាន់ផ្លូវចូលក្នុងនឹងបងបងមានទេសភាពហើយស្អាតមែនតែនមានដើមឈើឡើងតិចហ្មងហ៎បងបងសម្រាប់បរិវេណជុំវិញគឺមានការរចនាហើយមើលទៅមានការរៀបចំអីស្អាតបង្ហាញពីខ្មែរយើងចឹងណាបងបងខ្ញុំពាក់រ៉ូបសទេទៅពេលហើយអាចែក៏ទិញរ៉ូបឲ្យមួយក៏ចូលបន្ទប់ទឹកផ្លាស់រ៉ូបមួយសិនយេអូនជេជេទិញរ៉ូបឲ្យអូនហើយមើលពាក់រ៉ូបនេះទៅមិនដែរបានរ៉ូបថ្មីហើយមានតែ check outfit នៅនឹងបន្ទាប់មកចងសាក់សាន់ព្រោះអីរៀងក្តៅស្អុះដែរហ្នឹងបានមេឃតិចផងមេឃតិចអីច្រឡំមេឃក្តៅប៉ុន្តែដើមឈើច្រើនណោះចឹងហើយវារៀងលហើយលហើយហើយបើបរិវេណជុំវិញស្អាតមែនតែនបងបងឃើញបងបងអ្នកលក់នៅនឹងខាងសវីគាត់បើណាការស្លៀកពាក់គាត់គឺបុរាណហ្មងបងបង គាត់មកខ្ញុំយកសំបុត្រឲ្យខ្ញុំទិញចូលមិញ3ដុល្លារហ្នឹងយកមកដូរបានតកកឈូសមួយកែវអ្នកអាចែកាន់សំបុត្រម្នាក់មួយស្លឹកហើយនាំគ្នាទៅដើរដូរអីញ៉ាំនៅក្នុងហ្នឹងនេះមនុយគេបងបងខ្ញុំគិតថាបើបងបងមកកន្លែងនេះគឺអត់ខុសបំណងទេព្រោះអីស្អាតហើយកន្លែងញ៉ាំអីគឺមានគ្រប់មុខហ្មងបងបងសំខាន់ជារបស់ខ្មែរយើងមាននំគ្រក់នំចុកអីគឺមានមុខចឹងណាបងបង វាសពដាក់តម្លៃទៀតតម្លៃសំបុត្រ3ដុល្លារហ្នឹងទិញបានកកឈូសមួយកែវបើសិននំគ្រក់អីសម្រាប់ខ្ញុំខ្ញុំអត់សូវចូលចិត្តឲ្យបងបងព្រោះអីខាងក្នុងវារៀងទុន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 ដូចម្សៅចឹងព្រោះអីម្សៅហ្នឹងមើលទៅដូចអត់ទាន់ឆ្អិនការប៉ិតឆ្អិនហើយមកពីមាត់ខ្ញុំក៏ខ្ញុំអត់ដឹងដែរប៉ុន្តែខ្ញុំគិតថានំគ្រក់តាមភូមិឆ្ងាញ់ជាងហើយពីអ្នកបងនាំគ្នាតែលេងថតរូបលេងទៅសារពេលខ្ញុំទៅហ្នឹងខ្ញុំអត់បានកក់កញ្ចុះគេបងបងចឹងហើយខ្ញុំត្រូវ ដើររើមើលព្រោះអីថ្ងៃហ្នឹងមនុស្សច្រើនណបងបងគាត់ថាមនុស្សច្រើនរត់តែរាល់អាទិត្យហ្នឹងហើយកន្លែងគេស្អាតណាស់បងបង